ាល់ដល់ commissioner ទស្សនិកជនអរគុណដែលខ្ញុំសូមមកបំមុខគឺស្ញោត្រៃនេះត្រៃជាមួយនឹងស្បៃកញ្ញាស្បៃThank you.
េះម្ហូបវាបានឆ្អិនហើយតោះញ៉ាំជាមួយខ្ញុំទាំងអស់គ្នាខ្ញុំញ៉ាំនៅលើរត់